ទៀអើយទៀអូនក្បែរភ្នំសំពៅអូននាំបងទៅឲ្យស្គាល់ផៅញាតិទៅដល់ទៀអូនទាំងយប់មកត្រៀនជួបជុំផៅញាតិទាំងប្រុងទាំងស្រីជាប់ដីតែផ្ដោរស្មីក្តីស្នេហ៍សុខសានជើងភ្នំសំបោអូននៅនឹងបងយកមកត្រៀបឆ្លងបងថ្នមកល្យានស្រំក្លិនចិនចៅរំដួលសំពៅក្រុងបាត់ដំបងទូស្លាប់រស់ជាតិកុំឃ្លីដៃបងរួមសុំទុកតងរៀងរាល់ជាតិអើយថាបាត់នេះសុំខ្ញុំជូនទៅស្រុកឯកភ្នំដែលជាស្រុកកំណើតរបស់មានខ្ញុំមេដៃគូអ្នកនៅខាងណាដែរហើយផ្ញើជូននៅអ្នកណាដែរផ្ញើជូនឲ្យចាំស្ដាប់បាទខ្ញុំនៅស្រុកបវលខេត្តបាត់ដំបងដែរណាអំភ្លេចផ្ញើជូនខ្ញុំផងណាអត់ភ្លេចទេបាទបាត់ដំរីបាត់នេះផងដែរខ្ញុំសូមជូនដល់ពុកម៉ែបងប្អូនទាំងអស់ដែលរស់នៅខេត្តបាត់ដំបងគឺនិយាយងាយនេះផ្ញើជូនទូទាំងប្រទេសយើងលើឬដល់ណាផ្ញើជូនដល់នេះជាពិសេសជូនដល់ដៃគូដែលជាអ្នកបាត់ដំបងដូចគ្នាជើងភ្នំសំទៅអូននៅនឹងបងយកមកត្រៀតឆ្លងបងថ្នមកល្យានមងអើយអូនសែនស្រាប់ស្រើពេញប្រានបំភ្លេងមិនបានក៏ຕົកស្នេហ៍ស្នងបងបីត្រកងស្រំក្លិនចិនចៅរំដួលសំពៅក្រុងបាត់ដំបងទូស្លាប់រស់ជាតិកំក្លៀដៃបងរួមសុខទុក្ខផងរៀងរាល់ជាតិអើយអូOh
ក្រោយបាទ